តមស្ករតមផ្អែមតមម្សៅតើហូបអ្វីទៅ សំណួរដែលពេញនិយមបំផុតបាទអញ្ចឹងវីដេអូនេះគឺសម្រាប់អ្នកដែលលើសទម្ងន់អ្នកដែលលើសខ្លាញ់អ្នកដែលលើសជាតិស្ករអ្នកដែលលើសអាស៊ីតហើយនិងអ្នកធាត់អ្នកសុខភាពល្អធម្មតាមិនបាច់តមទេហូបធម្មតាទៅហ្នឹងឯងបាទអញ្ចឹងអឺស្ករសស្ករអំពៅស្ករពោតស្ករត្នោតស្ករក្រហមទឹកឃ្មុំឬក៏ទឹកសារ៉ូយើងអត់ហូបទេបាទយើងអាចហូបម្សៅ stevia ម្សៅ monk fruit ឬក៏ម្សៅ erythritol ដំឡូងបារាំងដំឡូងជ្វាដំឡូងក្រហមដំឡូងត្រាវដំឡូងបារាំងនំខេកបាទស្ករគ្រាប់នំ cookie នំអីផ្សេងផ្សេងយើងអត់ហូបទេយើងអាចហូបអឺគ្រាប់ជីឬគ្រាប់ឈាឬក៏ម្សៅ psyllium បាទបាយសបាយក្រហមបាយសម្រូបនំប៉ាងមីប៉ាស្តាកាទៀវស្រូវសាលីសេរៀលបាទអាពោតហើយឬក៏អូតបាទអត់ហូបទេបើសិនជាយើងចង់ហូបយើងអាចយកអាផ្កាខាត់ណានេះណាទៅឈូសឲ្យវាល្អិតអត់ទៅហើយហាវាស្ងួតទៅវាក្លាយទៅជាបាយយើងអាចយកវាមកចំហុយក៏បានយកមកលីងក៏បានដូចគ្នាផ្កាប្រូកូលីហ្នឹងបាទខាត់ណាបៃតងយើងយកឈូសអានេះឈូសឲ្យប៉ត់ទៅណាហើយយកហាវាឲ្យស្ងួតទៅបាទហើយយើងយកមកវាចំហុយឬក៏លីងទៅវាក្លាយទៅជាបាយប្រូកូលីឬក៏បាយផ្កាខាត់ណាអញ្ចឹងយើងអាចញ៉ាំបាយនេះចំនួនទាំងអស់នេះបាទ OK អញ្ចឹងផ្លែឈើចេកប៉មប៉មក្រហមប៉មខៀវទទឹមបាទម្នាស់ផាសិនក្រូចទុរេនគីវីស្កានៀកតាពាំងម្ជូរស្អីទាំងអស់នេះពេលដែលយើងសម្រកគីឡូគឺយើងអត់ហូបទេបាទយើងអាចហូបផ្លែប័រក្រូចឆ្មាពណ៌លឿងក្រូចឆ្មាទូចរបស់យើងហើយនិងផ្លែអូលីវហើយចំពោះអឺភេសជ្ជៈនេះវិញបាទទឹកដោះគោយើងអត់ហូបទេគ្រប់ប្រភេទទឹកដោះគោអត់ស្ករមានស្ករសូន្យ fat អី OK អត់ហូបទេភេសជ្ជៈផ្អែមទឹកផ្លែឈើភេសជ្ជៈបើកម្លាំងបាទទឹកផ្លែឈើកំប៉ុងទឹកផ្លែឈើស្រស់បាទទឹកម្នាស់ស្រស់ភេសជ្ជៈធម្មពលអីផ្សេងផ្សេងបាទហើយភេសជ្ជៈពីផ្លែឈើពីម្សៅពីអីផ្សេងផ្សេងបាទទឹកម្នាស់អីឬក៏ទឹកដោះគោឬក៏ភេសជ្ជៈអីផ្សេងផ្សេងដែលមានជាតិស្ករដែលមានជាតិម្សៅយើងហូបទេបើសិនយើងចង់ហូបវិញយើងហូបទឹកអាល់ម៉ុនបាទហើយទឹកក្រូចឆ្មាយើងធម្មតាបាទហើយតែបៃតងកាហ្វេខ្មៅអីអានេះយើងអាចហូបបានហើយមួយទៀតទាំងអស់នេះហូបបានបន្លែស្លឹកទាំងអស់នេះគឺយើងហូបបានយើងអត់មានតមទេហើយបន្ត្រីសាច់អីគ្រប់ប្រភេទគ្រឿងសមុទ្រអីយើងហូបបានហើយចំពោះគ្រាប់អីយើងហូបបានបាទអញ្ចឹងសរុបមកវិញយើងតមស្ករតមផ្អែមតមម្សៅយើងហូបអីវ៉ៃផ្សេងផ្សេងទៀតបានច្រើនយើងតមតែមួយចំហៀងខាងនេះទេបាទមួយចំហៀងនេះអត់តមមួយចំហៀងនេះហូបតមខាងនេះតមខាងនេះហូបបាទខាងនេះតមខាងនេះហូបបាទហើយនេះហូបបានទាំងអស់អញ្ចឹងយើងមានកម្លាំងធម្មតាយើងមានធម៌ពលធម្មតាមិនមែនតមស្ករតមម្សៅតមផ្អែមហើយយើងអត់មានកម្លាំងនេះគឺយើងហូបបានធម្មតាហូបបានមួយឆ្អែតធម្មតាបាទគ្រាន់តែយើងហូបបែបត្រឹមត្រូវបាទ OK អរគុណច្រើនបាទ។